បានមកយើងបន្តទៅកីឡាអន្តរជាតិវិញបាទតាកតងលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌ প্রিম លីកបាទរដូវកាល2023 2024បាទគឺឈានចូលដល់សប្តាហ៍ទី25ហើយ គណៈពេអតីតក្រុមជើងឯ20សម័យ Manchester United លោកឆក់បានបីបន្ទុនៅក្រៅផ្ទះបន្ទាប់ពីយកឈ្នះក្រុម Promotion ថ្មី Luton Town គឺ2ទល់1ស្របពេលដែលកីឡាករចំណូលថ្មីគឺហូជជលុនដែលទៅមកពីក្លឹប Atlanta នេះគឺសុទ្ធបានពីក្របតែម្នាក់ឯងនៅនីតិទី1និងនីតិទី7កីឡាករវ័យ21ឆ្នាំសញ្ជាតិដាណូម៉ាកវ័យ21ឆ្នាំ14ថ្ងៃរូបនេះ បានខ្លាយជាកីឡាករវ័យក្មេងដែលសុទ្ធបញ្ចូលទីនៅព្រីមលីក6ប្រកួតជាប់ជាប់គ្នាបាទគឺសម្រាប់កីឡាកររូបនេះដែលផ្ទេរមកពីក្លឹប Atalanta របស់ប្រទេសអ៊ីតាលី72បាលានផោននៅក្នុងនោះបាទគឺលោកគ្រូ Ta Harinet Knepp គាត់ថាយុវជនក្មេងៗនេះអាចជួយស្រោចស្រង់តំណែងលោកបាទគឺ Erik ten Hagman នៅពេលដ៏ខ្លីខាងមុខនេះ menu រំកិលមកគឺលេខ6ប្រគួត25ដងមាន44ពិន្ទុហើយបាលอตថុនមកគឺមាន20ពិន្ទុក្នុងការប្រគួតគឺ24ដងផងដែរដライកគឺក្រុម Manchester City បសិនបាមាន Rotary គឺมันបាគឺងាយចាញ់ទេក្នុងការប្រគួតនេះកីឡាករ Aspire Rotary គឺបានសង្គ្រោះក្រុមជើងឯកចាស់ Manchester City ឲ្យទទួលបានមួយពិន្ទុវិញ បន្ទាប់ពីសុទ្ធបញ្ចូលទីបាននៅនាទី83ជួយឲ្យ Manchester City តាមបាឆែស៊ីបាគឺស្មើ1ទល់1បន្ទាប់ពីរ៉ាហាំស្តាលីងសុទ្ធបានមួយគ្រាប់នៅវគ្គទី1នៅនាទី42ជួយឲ្យក្រុមលោកប៉ូជីទីណូ Stelling មកគឺសុទ្ធបានទាំងពីរជើងពេលជួបជាមួយនៅ Manchester City ធ្វើជាភ្ញៀវនៅធ្វើជាម្ចាស់ផ្ទះបន្ទាប់ពីធ្លាប់ស្មើគ្នា4ទល់4កាលពីខែវិច្ឆិកាកន្លងមក Manchester City មាន53ពិន្ទុប្រកួត24ដង នៅមួយប្រកួតក្នុងដៃទៅជើង Liverpool ខណៈពេឆៃស៊ីមាន35ពិន្ទុប្រកួត25ដងកីឡាករស្បែកខ្មៅសញ្ជាតិអង់គ្លេសបាប៊ូកាយូសាកាគឺលេចធ្លោមែនទែនគឺសម្រាប់កីឡាកររូបនេះគឺសុតបាន6គ្រាប់លេខ4ប្រកួតចុងក្រោយនៅ প্রিম លីកក្រៅផ្ទះនៅសប្តាហ៍នេះគេសុតបាន2គ្រាប់ទៀត ដោយបាល់ពេលនៅនាទី41និង47អូដេកាតសុតមួយគ្រាប់នៅនាទីទី4ត្រុសាតបាទសុតមួយគ្រាប់នៅនាទី66និងកៃហាវឺតបាទសុតបាននៅនាទី76ជួយឲ្យកំភ្លើងធំអាសណ័រយកឈ្នះម្ចាស់ផ្ទះដែលជាក្រុមប្រម៉ូសិនថ្មីដែរប៊ឺនលី5ទល់នឹង0ធ្វើឲ្យក្រុមលោកមីកែលអតិតាមាន55ពិន្ទុប្រកួត25ដងឈរនៅលេខ2ប៊ឺនលីមានតែ13ពិន្ទុតែបំណ ហងការហមលីវើពូលបាទនៅតែឈរទីកម្ពុជារ៉ាំងព្រីមលីកជាបន្តទៀតបាទក្រោមការដឹកនាំរបស់លោកចើជិនខ្លបបន្តពីប្រកាសលាឈប់នៅបញ្ចប់រដូវកាលនេះនៅក្នុងនោះបាទឃើញថាកីឡាករសាលាមូហាម៉ាត់សាឡាទទួលពីជាពីរបូសវិញដោយសុទ្ធមួយគ្រាប់នៅនាទី68កាសប៉ូសុទ្ធបាននៅនាទី86បាទគឺកីឡាករនោះនេះសុទ្ធបាននៅនាទី35និងតារា World Cup អអាងទិនម៉ាក់អាលីស្ទ័រសុទ្ធបាននៅនាទី55 បាទគឺបានយកឆ្នាំម្ចាស់ផ្ទះเบเรฟอร์ด4ទល់នឹង1លទ្ធផលបែបនេះវាធ្វើឲ្យលីវើពូលមាន57ពិន្ទុប្រកួត25ដងត្រៀមជួបជាមួយនឹងឆែលស៊ីនៅពេលដំណន់ការាបាល់ខាប់វគ្គប្រេចប្រត់នៅថ្ងៃទី25ខែកុម្ភៈនេះតែម្ដងស្របពេលដែលเบเรฟอร์ดមានតែបាទគឺ25ពិន្ទុក្នុងការប្រកួត24ដងរបស់ខ្លួន ដាឡៃបាទគឺលោកគ្រូរបស់ Volvo Thomson បាទគឺលោកគ្រូ Carey O'Neal បាទគឺបានសរសើរដល់កីឡាកររបស់គាត់ជាពិសេសកីឡាករ Brazil ចៅកូមេសលេងល្អណាស់សុទ្ធបានពីរគ្រាប់តែម្នាក់ឯងនៅនាទី42និង63ជួយឲ្យ Volvo Thomson បាទយកឈ្នះបាទគឺក្រុមខ្លាំងបាទគឺ Spurs 2ទល់នឹង1ចាប់តាំងពីផ្លាស់មកពីក្រុម Flamengo មកបាទគឺកូមេសបាទគឺដែលមានតម្លៃ15លានប៉ោនកាលពីខែមករា2023នោះ លទ្ធផលបែបនេះវាធ្វើឲ្យក្រុម Wolverhampton Hamilton រំកិលមុខលេខ11ក្នុងតារាង Premier League ប្រកួត25ដងមាន35ពិន្ទុ Spurs មាន47ពិន្ទុកីឡាករបាទគឺ Matt Ritchie បាទគឺបានទទួលមកកាន់វាស្មៅជាលើកដំបូងបាទគឺនៅ Premier League បាទជាលើកទី1ចាប់តាំងពីឆ្នាំ2020មកគេសុតបានមួយគ្រាប់នៅនាទី92ជួយឲ្យមកចាប់ផ្ដើម Newcastle United តាមស្មើនៅប៊នណាម៉ាស់2ទល់2ទទួលបានមួយពិន្ទុវិញបន្ទាប់ពីគូដិនទាត់ពេលទី1គ្រាប់ឲ្យញូខាសលនៅនាទី58។បាក់ខណៈពេលប៊នណាម៉ាស់ប៉ះសុតបានដោយសាលីងការនាទី51និងសេមីយ៉ូនាទី69។ញូខាសលមាន37ពិន្ទុប្រកួត25ដងប៊នណាម៉ាស់មាន28ពិន្ទុក្នុងការប្រកួត20គឺ4ដងផងដែរ។ ដែលនៅក្នុងក្របខណ្ឌឡាលីกาរបស់ប្រទេសអេស្ប៉ាញកាលពីយប់មិញគឺក្រុមជើងឯកព្រីមេរាលីกา35សម័យបានតែមួយពិន្ទុទេបន្ទាប់ពីអតីតកីឡាករខ្សែប្រយុទ្ធ Stock City និង Newcastle United កីឡាករបាទគឺ Jose Lo សុតបានមួយគ្រាប់នៅនាទីទី3និងជាគ្រាប់ទី14របស់គេនៅលើរដូវកាលនេះឲ្យក្រុមរីមម៉ាឌ្រីត បាគឺយកស្មារជាមួយនឹងក្រុមម្ចាស់ផ្ទះរេយ៉ូវ៉ាឡេកាណូនៅក្នុងលទ្ធផល1ទល់1ផងដែរលទ្ធផលបែបនេះវាធ្វើឲ្យក្រុមលោកកាឡូអេសេឡូទីប្រកួត25ដងមាន62ពិន្ទុឈរនៅលេខ1នៅក្នុងតារាងឡាលីกาរបស់ប្រទេសអេស្ប៉ាញបន្តទៀតខណៈពេលក្រុមរេយ៉ូវ៉ាឡេកាណូបាគឺមាន25ពិន្ទុស្ថិតនៅចំណាត់ថ្នាក់ទី14ប្រកួត25ដងផងដែរ ដែលកីឡាករអន្តរជាតិប៉ូឡូនរ៉ូបឺតឡាវ៉ានូស្គីបាទគឺអ៊ីនហ្វមរកគ្រាប់បាល់បានវិញឲ្យបាទគឺសុតបាន13គ្រាប់ហើយបាទគឺអឺ លេង24ប្រកួតនៅឡាលីกาនេះរដូវកាលនេះសប្តាហ៍ទី25នេះគេសុតបាន2គ្រាប់តែម្នាក់ឯងនៅថ្ងៃទី45និង90បូក7ដោយបាល់ពេនឹងទីជួយឲ្យក្រុមលោកសាវីយកឈ្នះម្ចាស់ផ្ទះសេតាវីโก2-1មាន54ពិន្ទុប្រកួត25ដងសេតាវីโกមាន20ពិន្ទុហើយបាសេឡូណាត្រៀមជួបជាមួយនៅណាប៉ូលីនៅឆេមពียนលីកវគ្គ16ក្រុមចុងក្រោយនៅរាត្រីថ្ងៃពុធនេះជាបន្តទៀតផងដែរ យើងទទួលតែមើលគឺក្របខណ្ឌលេខអងរបស់ប្រទេសបារាំងបន្តិច Kylian Mbappe នៅតែសុទ្ធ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 បានរហូតបាទកីឡាកររូបនេះសុទ្ធបានគ្របទី21ហើយនៅក្នុងក្រុងក្របខណ្ឌលេខអងរបស់ប្រទេសបារាំងនៅរដូវកាលនេះបន្ទាប់ពីផ្ត់ពេលទាំងទីនៅនាទី78និង Hernandez សុទ្ធបានមួយគ្រាប់នៅនាទី60ឲ្យ Paris Saint-Germain ជួយឲ្យក្រុមលោក Eric បាទគឺ Lewis Eriqué យកឆ្នះម្ចាស់ផ្ទះនងទេពីទុលលសូនគិតត្រឹមពេលនេះអេមបាបេលេង290ប្រកួតឲ្យប៉ារីសសុតបាន244គ្រាប់បោះអល់ដៃគូសុតបញ្ចូលទី93គ្រាប់ជួយឲ្យប៉ារីសឈ្នះជើងឯកលីកអងរហូតដល់ទៅ5ដងប៉ារីសមាន14ពិន្ទុនាំមុខក្រុមលេខ2តទៅហើយដែលប្រកួត22ដងមាន53ពិន្ទុហើយក្រុមលេខ2គឺក្រុមនេះឈរនៅលេខ2មាន39ពិន្ទុតែបំណ យើងមើលនៅក្នុងក្របខណ្ឌបូដេលីកាកลับចាក់មែនតែនបាទគណៈពេក្រុម SC បាយ័នមនិកដែលកំពុងតែព្យាយាមឲ្យទទួលបានជើងឯកជាលើក12រដូវកាលជាប់ជាប់គ្នានោះត្រូវខកចិត្តមែនតែនបន្ទាប់ពីប្រកួតចាញ់ក្រុមប៊ូគុំបាទគឺអឺ3ទល់នឹង2បាទគឺនៅក្នុងការប្រកួតនេះឲ្យកីឡាករបារាំងបាទគឺអូប៉ាមីកាដូត្រូវបង្ដឹកច ỉnh ពីការប្រកួតនៅនាទី76ទៀតបាយ័នមនិកបាទគឺចាញ់បីប្រកួតក្នុងរយៈពេល9ថ្ងៃ ទោះបីប្រធានក្រុមハរីខេនសុទ្ធបានក៏ដោយក៏តើបាទគឺมันអាចជួយបាទគឺឲ្យក្រុមបាទគឺមួយនេះបាទគឺតាមបាទគឺជាមួយនៅバយレเวลក៏សុនោះទេប្រហែលជាมันមានសំនាងឬក៏បាទគឺគេចាមកថាハរីខេនมันអាចទៅធ្វើបានពៀនក៏ថាបានការសម្រេចចិត្តចុងក្រោយរបស់គាត់មកកាន់バយម៉ានិកនេះគឺមានភ័យរយខ្ពស់ណាថានឹងអាចពៀនជាលើកដំបូងក្នុងជីវិតរបស់គាត់ ដែលកីឡាកររូបនេះសុទ្ធសុទ្ធបានច្រើនលេខបានល្អជាមួយនឹងស្ពឺប៉ុន្តែវាអត់ស្បានពីនឥឡូវទៅឡាប់មករកក្រុមដែលថាឈ្នះពីននឹងដូចជាមិនបានទៀតបាទគឺលំបាកមែនតែនបាទសម្រាប់កីឡាកររូបនេះដែលផ្លាស់មកពីក្រុមស្ពឺ86លាន40ម៉ឺនប៉ោនបាទយ៉នមនិកធ្លាក់នៅលេខ2មាន50ពិន្ទុទេបាទក្នុងការប្រកួត22ដងបាទនៅក្នុងការប្រកួតកន្លងមកនេះឥឡូវមើលក្រុមដល់ខាងមួយទៀត バイエルウェッケソンអាចតុបស្កាត់បាគឺបាយ៉នម៉ានិកបានហើយបាគឺកិតត្រាំបេលេនេះនាំមុខរហូតដល់ទៅ8ពិន្ទុបន្ទាប់ពីバイエルウェッケソンបានក្រោមការដឹកនាំរបស់លោកសាវីអាឡុងសូនេះឈ្នះម្ចាស់ផ្ទះ AC Haydenham បាគឺនៅក្នុងលទ្ធផលបាគឺ2ទៅ1ក្នុងនោះកីឡាករជាមីបាគឺព្រីមផុងសុទ្ធ9គ្រាប់បោះឲ្យគេសុទ្ធ5 10គ្រាប់គ្រប់ការប្រកួតពីឲ្យバイエルウェッケソンនៅរដូវកាលនេះ ពេលនេះបាទគឺក្រុមលោកសាវីអាឡុងសូហក់ឡើងមកបាទគឺលេខ1ហើយបាទមាន58ពិន្ទុប្រកួត22ដងហើយបាទយ៉ន់ម៉ានីកបាទលោកមានតែបាទគឺ50ពិន្ទុតែបំណោះអឺក្រុមレヴァកសននេះរងជើងឯកបាទគឺឆ្នាំ97 99 2000 2002និង2000បាទគឺ11គ្រាន់តែរ៉ាន់តែអាប់ហ្នឹងបាទគឺចំនួន5ដងទៅហើយអញ្ចឹងសង្ឃឹមថាលោកសាវីអាឡុងសូអតីតកីឡាកររបស់ក្រុមបយ៉ន់ម៉ានីក ក so so so, ្រ oui, ុមលីវើពូលក្រុមរៀមម៉ាត្រីតរៀសសូស៊ីដេតនេះនឹងអាចជួយឲ្យបាទគឺលេវកសនធ្វើបានដូចជាក្រុមដុតមិនដែលកាត់បាទគឺបាយ៉ាន់ម៉ានិកកាលពីឆ្នាំ2012 2013សម័យលោកបាទគឺជលចិនក្លឹបមិននឹងផ្លាស់ទៅកាន់លីវើពូលយ៉ាងដែរអរគុណបាទទស្សនិកជនបាទគឺមួយអ្នកគាត់បានខមមិនឲ្យគាត់ព្យាយាមសរសេរបាទច្រើន តកតងព័ត៌មានខ្ញុំបាទខ្ញុំសូមទៅសាសាដល់បងដែលចំណាយពេលវេលាសរសេរថាបងតសនិយាយអំពីតមេស៊ីនិងរ៉ូណាល់ដូបាទគឺទស្សនវិកជនខ្ញុំអាចឆ្លោយទៅវិញថាខ្ញុំបាទធ្វើព័ត៌មានបាទគឺធ្វើបច្ចុប្បន្នភាពគេហៅថា update ថ្មីបំផុតឲ្យគេនិយាយកីឡាកឬព័ត៌មានណាដែលល្បីល្បីអញ្ចឹងដូចជារ៉ូណាល់ដូមេស៊ីហ្នឹងគេតាមដានហើយព្រោះថាទស្សនវិកជនហ្នឹងគឺតាមដាននៅ Instagram ហ្នឹងរាប់ពាន់លាននោះ បាទអញ្ចឹងយើងធ្វើបច្ច័យបណ្ឌិត្យពីជឹងហើយលោកណាបាទអរគុណច្រើនអញ្ចឹងយើងនិយាយពីរ៉ូណាល់ដូម្នាក់ទៀតរ៉ូណដូសុតបានគ្របទី1របស់គេនៅក្នុងក្របខណ្ឌលីកអាជីពរបស់ប្រទេសអារ៉ាប៊ីសាអូឌីតនៅឆ្នាំ2024នេះមានន័យថាចូលមកដល់24នេះគាត់អាចបានសុតទេតើស្ុតមួយគ្រាប់បាទជួយឲ្យក្របបាទគឺពេក្រុមអណាសឺប្រកួតជាមួយនឹងក្រុមអាល Fattech បាទគឺហាយកាពីពែកកណាមុននោះ គេសុតបានគឺមួយគ្រាប់ដែរគឺពេលក្រុមអានាស៊ែរប្រកួតជាមួយនឹងក្រុមអាល់ហ្វេតហានៅក្នុងក្របខ័ណ្ឌអេសៀនគឺឆេមពียนលីកអញ្ចឹងគាត់សុតបានគ្រាប់ទី1នៅក្នុងរដូវកាលគឺ2000គឺ24នេះប៉ុន្តែបើសរុបទៅហ្នឹងគាត់ច្រើនហើយនៅក្នុងការប្រកួតផ្ទៃផ្សេងប៉ុន្តែចូលមកដល់ឆ្នាំ2024នេះគាត់សុតបានគ្រាប់ដំបូងនៅលីកកម្ពុជារបស់ប្រទេសអារ៉ាប៊ីសាអឌីតបូកាយូសាការគឺបានខ្លាយជាក ලා ករទី7 ដែលមានអាយុត្រឹម20បាទគឺ3ឆ្នាំបាទគឺលោកសុទ្ធបានរហូតដល់75គ្រាប់បាទហើយបាទគឺបោះឲ្យគេសុទ្ធបាទគឺបញ្ចូលទីទៀតមានន័យថាជាកីឡាករទី7ដែលបាទគឺសុទ្ធបានច្រើនជាង70គ្រាប់ឥឡូវនេះគាត់បាន75គ្រាប់ហើយសប្តាហ៍នេះគាត់សុទ្ធបាន2គ្រាប់ទៀតឲ្យអាសណាល់នៅព្រីមលីកអញ្ចឹងមានន័យថាជាកីឡាករទី7ដែលមុននឹងឈានចូលដល់វិញ23ឆ្នាំសុទ្ធបានបាទគឺ70 អឺក្របឡើងទៅអ្នកដែលធ្លាប់ធ្វើបានគឺមាន Michael Owen ទស្សនកិច្ចជនផ្លេចក៏នឹងនៅអតីតកីឡាកររបស់ Liverpool Real Madrid Man U មុននឹងឈានចូលដល់វ័យគឺ23ឆ្នាំគាត់ធ្លាប់ឆ្នះស្បែកជើងមានរហូតដល់ទៅ2ដង Michael Owen នេះគឺជាកីឡាករដែលល្បីដែលផ្លាស់ចេញទៅ Liverpool ទៅកាន់គឺក្រុម Real Madrid ពេលនោះគឺល្បីល្បាញមែនតទេ បន្តមកទៀតគឺមានវីរៈបារោះបាល់ទាត់របស់ក្រុមលីវើពូលដែរគឺលោករ៉ وبي ហ្វូលឺមុននឹងឈានចូលដល់វ័យ23ឆ្នាំក៏សុទ្ធបាន70គ្រាប់ឡើងទៅដែរពុកម៉ែបងប្អូនហើយជាពិសេសក្នុងវ័យ20ឆ្នាំហ្នឹងគាត់សុទ្ធបានមករដូវកាល40គ្រាប់ក៏សុទ្ធបានគឺ75គ្រាប់ដែរហើយក្នុងអាជីពរបស់គាត់ជាមួយនឹងលីវើពូលគាត់សុទ្ធបានគឺ196គ្រាប់ មុននឹងฉลองបាទគឺវ័យបាទគឺ23ឆ្នាំការពីសម័យគាត់លេងគាត់សុទ្ធបានបាទគឺ75គ្រាប់ជាកីឡាករដែលល្បីរបស់លីវើភូប៊ីអតីតកាលបន្តមកទៀតវេនរូនីបាទខ្ល้ายទៅជាគ្រូទាហានក៏អ៊ីចឹងដែរមុននឹងឈានចូលដល់វ័យ23ឆ្នាំរូនីដែលធ្លាប់លេងឲ្យ Everton និង Manchester United នោះបាទគាត់សុទ្ធបានបាទគឺ68គ្រាប់បាទគឺមុននឹងឈានចូលដល់វ័យហើយបោះឲ្យគេសុទ្ធ43គ្រាប់ បាទមុននឹងឈានចូលដល់វ័យបាទគឺ23ឆ្នាំបន្តមកទៀតតារា World Cup ឆ្នាំ2010របស់អេស្ប៉ាញគឺសាសហ្វ្រាវីកាស់បាទអតីតកីឡាកររបស់អាសេណាល់ឆែលស៊ីនិងអេស៊ីបាសេឡូណាក៏អញ្ចឹងដែរបាទសិតតែអ្នកពូកែគ្រាន់តែបោះឲ្យគេសុតនៅ প্রিম លីក63គ្រាប់បាទកីឡាកររូបនេះខ្លាំងណាស់បកាយអស៊ីសមែនតែនបាទហើយសុតខ្លួនឯងបាន32គ្រាប់បន្តមកទៀតលូកាកូបានរស្ដ្រអន្តែតបាទគឺទៅកាន់ក្របខ័ណ្ឌសេរី A របស់ប្រទេសអ៊ីតាលីតហូតនៅពេលបច្ចុប្បន្ននេះ បាទពីចន្លោះឆ្នាំ2012 2013បាទគឺការពីគេគាត់ផ្លាស់ពីប៉ៃសិចទៅលេងឆែលស៊ីលើកទី1នោះគេធ្វើបានរហូតដល់ទៅ87គ្រាប់លេង166ប្រកួតឲ្យក្រុមអេវតនកាលពីสมัยនោះហើយអ្នកចុងក្រោយគេបាទគឺគាត់នៅតែលេងបានល្អដដែលតែឈានចូលដល់វ័យ39ឆ្នាំទៅហើយគឺរ៉ូណាល់ដូកាលពីគាត់បាទគឺមុននឹងឈានចូលដល់វ័យ23ឆ្នាំបាទរួមជាមួយនឹងលោកតាអាឡិចហ្វូកសននេះ បាទសុតបាន77គ្រាប់បាទគឺបោះឲ្យគេសុត53គ្រាប់ហើយគាត់បាទក៏សុតបាន54គ្រាប់បាទគឺក្នុងមររដូវកាផងដែរជាកម្ពូលកីឡាករអញ្ចឹងខ្ញុំបាទរាយរាប់ជូនថាសាកាគឺបានខ្លាយជាកីឡាករទី7នៅក្នុងប្រវត្តិសាស្ត្រដែលលេងនៅក្នុងព្រីមលីកបាទគឺមុននឹងឈានចូលដល់វ័យ23ឆ្នាំនោះគាត់សុតបានបាទគឺ76គ្រាប់បាទ75គ្រាប់បាទគឺជាកីឡាករដែលលេចធ្លោនៅក្នុងការប្រកួតប្រចាំព្រីមលីក ព្រោះថាព្រីមលីកនេះជាក្លឹបកម្ពុជាបាទក្លឹបល្បីមិនសូវមានកីឡាករណាបាទគឺរកគ្របបាល់បានច្រើនទេព្រោះថាជាលីកដែលប្រគួតប្រចាំមានស៊ុបស្តារច្រើនរបស់ពិភពលោកកំពុងតែប្រមូលផ្ដុំនិងកើបលុយនៅទីនោះផងដែរបាទសូមអរគុណច្រើន